ាសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនឹងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងសម្រាប់ថ្ងៃច័ន្ទទី18ខែកញ្ញាឆ្នាំ2017ដែលផ្សាយចេញពីវិទ្យុ VOFM 105.5 រាជធានីភ្នំពេញផ្សាយបន្តទៅ 102.5 ខេត្តព្រះសីហនុនិង 88FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបនឹងខ្ញុំក៏សូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ដែលកំពុងតែតាមដានស្ដាប់តាមរយៈគេហទំព័ររបស់យើងខ្ញុំគឺ www.vayofm.com យើងខ្ញុំនឹងផ្ដល់ជូនលោកអ្នកនៅព័ត៌មានជាតិនិងអន្តរជាតិសំខាន់ៗរួមនឹងព្រឹត្តិការណ៍ជាច្រើនទៀតជាដំបូងមកនឹងជូនព័ត៌មានពិស្ដារនាងខ្ញុំដែរជាអ្នកដឹកនាំកម្មវិធីផ្សាយក៏សូមជម្រាបជូនពីមេតិការនៃព័ត៌មានជាមុនសិនស្ថានភាពនយោបាយកម្ពុជាអាចនឹងត្រូវលើកនឹងមហាសន្និបាតអង្គការសហប្រជាជាតិលើកទី72ដែរឬទេសាលាក្រុងភ្នំពេញអំពាវនាវកុំឲ្យដំណាងថ្លៃសម្បត្តិរយន្តក្រុងអញ្ញាធិស្នាសុំពលរដ្ឋគោរពគោលការណ៍9ចំណុចដើម្បីទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍បងខ្លាដែររិះបន្ទង់ចលនាផ្លាស់ទីជនភៀសខ្លួនរោហីងយ៉ាការតវ៉ាផ្ទុះឡើងជាថ្មីករណីប៉ូលីសអាមេរិកស្បែកសបាញ់សម្លាប់ជនសង្ស័យស្បែកខ្មៅព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិប្រិយមិត្តអ្នកស្ដាប់ជាទីគោរពព័ត៌មានជាតិជាដំបូងនេះគឺស្ថានភាពនយោបាយកម្ពុជាអាចនឹងត្រូវលើកឡើងនៅមហាសន្និបាតអង្គការសហប្រជាជាតិលើកទី72ដែរឬទេបន្ទាប់ពីអាមេរិកបានប្រកាសបិទទិដ្ឋាការប្រភេទមិនមែនអន្តរប្រវេសន៍មួយចំនួនដល់មន្ត្រីនៃក្រសួងការបរទេសកម្ពុជាដែលមានទួនាទីចាប់ពីថ្នាក់អគ្គនាយករហូតដល់ថ្នាក់ដឹកនាំកំពូលនៃក្រសួងនេះនៅថ្ងៃទី17ខែកញ្ញាក្រសួងការបរទេសកម្ពុជាប្រកាសថាលោកប្រាក់សុខុននឹងដឹកនាំគណៈប្រតិភូកម្ពុជាចូលរួមមហាសន្និបាតអង្គការសហប្រជាជាតិសម័យប្រជុំលើកទី72នៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកមហាសន្និបាតអង្គការសហប្រជាជាតិពេលនេះគឺស្របពេលដែលមជ្ឈដ្ឋានអន្តរជាតិរួមទាំងអង្គការសហប្រជាជាតិផងដែរកំពុងសម្លឹងមើលមកកម្ពុជាក្នុងផ្លឹងងងឹតតើស្ថានភាពនយោបាយកម្ពុជាអាចនឹងត្រូវលើកឡើងនៅក្នុងមហាសន្និបាតអង្គការសហប្រជាជាតិដែរឬទេរីកាព័ត៌មាននេះជូនដោយខាត់សុធីបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាលោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងដឹកនាំគណៈប្រតិភូកម្ពុជាចូលរួមមហាសន្និបាតអង្គការសហប្រជាជាតិសម័យប្រជុំលើកទី72ពីថ្ងៃទី19ដល់ថ្ងៃទី25កញ្ញាឆ្នាំ2017ខាងមុខនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកក្រសួងការបរទេសកម្ពុជាបញ្ជាក់ថាក្នុងសម័យប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិលើកទី72លោកប្រាក់សុខុននឹងធ្វើសេចក្តីថ្លែងការណ៍ដោយផ្តោតលើសារៈសំខាន់នៃកិច្ចខិតខំប្រឹងប្រែងក្នុងការដោះស្រាយការប្រែប្រួលអាកាសធាតុនិងភារវកម្មសមិទ្ធផលរបស់កម្ពុជាស្ដីពីគោលដៅអភិវឌ្ឍសហសវ័តនិងកិច្ចប្រឹងប្រែងរបស់កម្ពុជាឆ្ពោះទៅគោលដៅអភិវឌ្ឍប្រកបដោយចីរភាពម្យ៉ាងទៀតបញ្ហាតំបន់និងអន្តរជាតិដែលជាការព្រួយបារម្ភរួមនឹងការវិវត្តនាពេលថ្មីៗនៅកម្ពុជាក៏នឹងត្រូវបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍នោះដែរតាមសេចក្តីជូនដំណឹងរបស់ក្រសួងការបរទេសដែលបានចេញផ្សាយនៅថ្ងៃទី17ខែកញ្ញាឆ្នាំ2017នេះឲ្យដឹងថាលោកប្រាក់សុខុនក៏នឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងចំនួន2ជាមួយប្រទេសប្រេស៊ីលនិងប្រទេសកូឡុំប៊ីដែលទី1កិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលប្រេស៊ីលស្ដីពីកិច្ចសហប្រតិបត្តិការបច្ចេកទេសនិងទី2កិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលកូឡុំប៊ីស្ដីពីការលើកលែងទិដ្ឋាការសម្រាប់អ្នកកាន់លិខិតឆ្លងដែនការទូតនិងផ្លូវការមហាសន្និបាតអង្គការសហប្រជាជាតិពេលនេះគឺស្របពេលដែលមជ្ឈដ្ឋានអន្តរជាតិរួមទាំងអង្គការសហប្រជាជាតិផងកំពុងសម្លឹងមើលមកកម្ពុជាក្នុងផ្លូវខ្មៅងងឹតដែលស្ថានភាពនយោបាយនេះកំពុងត្រូវបានគេចាត់ទុកថាមានភាពតានតឹងខ្លាំងក្រោយពីប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាត្រូវបានសមត្ថកិច្ចចាប់ខ្លួនគណៈដែលស្ថាប័នប្រជាធិបតេយ្យនិងបណ្ដាញផ្សព្វផ្សាយមួយចំនួនត្រូវបានរដ្ឋាភិបាលផ្អាកធ្វើអាជីវកម្មនិងបង្ខំចិត្តបិទទ្វារដោយសារការរងគំនាបនានា
មជ្ឈដ្ឋាននានាកំពុងប្រមើលមើលថាស្ថានភាពនៅយុបាយនៅកម្ពុជាដែលកំពុងត្រូវបានគេចាត់ទុកថាមានភាពតានតឹងខ្លាំងនេះអាចនឹងត្រូវលើកឡើងនៅក្នុងមហាសន្និបាតអង្គការសហប្រជាជាតិដែរឬទេខណៈតំណាងរដ្ឋាភិបាលកម្ពុជាលោកប្រាក់សុខុនក៏មានមុខចូលរួមដែរនោះ ជាការកត់សម្គាល់មួយទៀតដំណើរទស្សនកិច្ចរបស់លោកប្រាក់សុខុនទៅសហរដ្ឋអាមេរិកពេលនេះធ្វើឡើងប្រមាណថ្ងៃប៉ុណ្ណោះបន្ទាប់ពីសហរដ្ឋអាមេរិកប្រកាសបិទទិដ្ឋាការប្រភេទមិនមែនអន្តោប្រវេសន៍មួយចំនួនមានប្រភេទB1ប្រភេទB2និងប្រភេទB1/B2ដល់មន្ត្រីការបរទេសកម្ពុជាដែលមានតួនាទីចាប់ពីថ្នាក់អគ្គនាយករហូតដល់ថ្នាក់កំពូលនៃក្រសួងនេះនិងសមាជិកក្រុមគ្រួសាររបស់ពួកគេដោយមានករណីលើក លោកនាយករដ្ឋមន្ត្រីអំពីនេះអ្នកបើកបរគ្រប់ច្បាប់ចរាចរណ៍នឹងអាជាស្រ័យគ្នាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសរសេរនៅលើ Facebook ផ្លូវការរបស់លោកថាថ្ងៃនេះគឺជាបុណ្យទី12ហើយនៅសល់តែ3ថ្ងៃទៀតពិធីបុណ្យភ្ជុំបិណ្ឌធំនឹងមកដល់ដោយសារតែប្រទេសជាតិយើងមានសន្តិភាពទើបយើងមានឱកាសអាចប្រកបពិធីបុណ្យសាសនានានាបាន នៅលើទំព័រFacebookប្រមុខរដ្ឋាភិបាលកម្ពុជាក៏បានអំពីនេះឲ្យបងប្អូនធ្វើដំណើរទៅជួបជុំក្រុមគ្រួសារនៅតាមខេត្តនានាមានសុខសុវត្ថិភាពតាមផ្លូវហើយសូមបើកបរគ្រប់ច្បាប់ចរាចរណ៍និងមានការយោគយល់អធ្យាស្រ័យខ្ពស់ទាំងអស់គ្នាដោយសារពេលនេះមានបងប្អូនធ្វើដំណើរកាន់តែច្រើនឡើងទៅតាមខេត្តនានាហើយសូមកុំបើកបរលឿនលើសល្បឿនឬវ៉ាប្រជែងនៅផ្លូវតូចចង្អៀតនិងនៅតាមទីប្រជុំជននានាដែលមានអ្នកធ្វើដំណើរច្រើននិងមានមនុ
ឲ្យមានការប្រុងប្រយ័ត្នចំពោះបញ្ហាគ្រោះថ្នាក់ចរាចរណ៍ដែលបានលើកជាពាក្យស្លោកមួយថាថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ចំណែកសាលាក្រុងភ្នំពេញវិញបានអំពាវនាវកុំឲ្យដំឡើងថ្លៃសម្បរយន្តក្រុងគណៈដែរប្រជាពលរដ្ឋចាប់ផ្ដើមធ្វើដំណើរចាកចេញពីរាជធានីភ្នំពេញទៅកាន់ស្រុកកំណើតនៃអាកាសបនភ្ជុំបិណ្ឌស្លារាជធានីភ្នំពេញបានចេញសេចក្តីអំពាវនាវដល់ម្ចាស់ក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរទាំងអស់គំដំឡើងថ្លៃសម្បរយន្តក្រុងរីកាព័ត៌មានជូនដោយត្រីសេហៈជារៀងរាល់ឆ្នាំការអំពាវនាវតែងតែត្រូវបានធ្វើឡើងពីសំណាក់រាជរដ្ឋាភិបាលតែយ៉ាងណាតម្លៃសម្បុតរថយន្តក្រុងនៅតែឡើងថ្លៃដដែលកាលពីថ្ងៃទី16ខែកញ្ញាសាលារាជធានីភ្នំពេញបានចេញសេចក្តីអំពាវនាវយ៉ាងទទូចមួយទៅកាន់ក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរដែលបានស្នើសុំចំនួន3ចំណុចទី1គឺសូមឲ្យរក្សាតម្លៃសម្បុតរថយន្តក្រុងគំដំឡើងថ្លៃនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌទី2សូមឲ្យម្ចាស់ក្រុមហ៊ុនណែនាំទៅកាន់អ្នកបើកបររបស់ខ្លួនកុំឲ្យផ្ទុកអ្នកដំណើរលើសចំណុះព្រមទាំងត្រូវបើកបរដោយគោរពច្បាប់ចរាចរណ៍ដោយឡែកចំណុចទី3គឺសាលាក្រុងភ្នំពេញបានស្នើដល់ប្រជាពលរដ្ឋទាំងអស់កុំប្រជើតគ្នាឬជិះនៅលើដំបូលរថយន្តដែលប្រឈមទៅនឹងគ្រោះថ្នាក់ឆ្លើយតបទៅនឹងសេចក្តីអំពាវនាវរបស់សាលារាជធានីភ្នំពេញក្រុមហ៊ុនរថយន្តក្រុងមួយចំនួនបានអះអាងថាខ្លួនមិនបានឆ្លៀតឱកាសដំឡើងថ្លៃសម្បុតនាពេលបុណ្យទាននោះទេពោលគឺបានរក្សាតម្លៃដូចជាថ្ងៃធម្មតាផងដែរប្រធានការិយាល័យរដ្ឋបាលក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើររដ្ឋមន្ត្រីលោករស់សាមឿនបានថ្លែងថារយៈពេល3ឆ្នាំចុងក្រោយនេះក្រុមហ៊ុនរបស់លោកពំបានដំឡើងថ្លៃសម្បុតនៅក្នុងឱកាសបុណ្យទាននោះឡើយលោកថាការមិនដំឡើងថ្លៃបានធ្វើឲ្យភ្ញៀវជាច្រើនគាំទ្រនិងបានមកទិញសម្បុតពីក្រុមហ៊ុនរបស់លោកការដែលមិនដំឡើងថ្លៃនេះវាទទួលបានផលច្រើនជាងដែលដំឡើងថ្លៃឡើងថ្លៃយើងលក់បានប្រាក់ច្រើនមែនតែអ្នកដែលមកទទួលសេវាយើងប្រាក់សេវាឡើងក្រុងយើងនិយាយទៅដែលយើងប្រយោជន៍ថានេះគឺគេមកច្រើនតែម្ដងដូចជាសៀមរាបនិងបាត់ដំបងយើងតម្លៃយើងតែ30,000នេះធម្មតាក៏ពេញដល់ថ្ងៃជុំវិញនេះនៅតែ30,000ដែរយើងលើថាតម្លៃនឹងដដែលហើយដើមយើងលក់23,000ដដែលហើយកង់អញ្ចឹងដូចខាងកកងយើងលក់30,000ទីទេទៅទីនេះទេគឺយើងលក់35,000ថ្លៃនឹង15,000មិនខុសគ្នាប៉ុន្មានក្រុមហ៊ុនដឹកអ្នកដំណើរផ្សេងផ្សេងមួយចំនួនទៀតដូចជាក្រុមហ៊ុនវិរៈប៊ុនធម្មនិងក្រុមហ៊ុនកម្ពុជាអង្គរជាដើមសុទ្ធតែបានអះអាងថាខ្លួនបានរក្សាតម្លៃសេវាកម្មនៅដដែលគួររំលឹកថាកាលពីឆ្នាំ2016មានក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរចំនួន14បានអះអាងចំពោះក្រសួងសាធារណការនិងដឹកជញ្ជូនថាខ្លួនមិនដំឡើងថ្លៃសេវាកម្មនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនោះទេយ៉ាងនេះក្តីសាលារាជធានីភ្នំពេញបានបញ្ជាក់ថាក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរម្ចាស់យានយន្តមួយចំនួននៅតែមិនព្រមអនុវត្តតាមការអំពាវនាវរបស់រដ្ឋាភិបាលដែលសាលារាជធានីភ្នំពេញបានទទូចឲ្យពួកគេបញ្ឈប់ការដំឡើងថ្លៃដើម្បីជាការសម្របសម្រួលដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍នៅមុននឹងក្នុងថ្ងៃបុណ្យភ្ជុំបិណ្ឌគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកបានអំពាវនាវដល់អ្នកប្រើប្រាស់ផ្លូវទាំងអស់ចូលរួមបង្ការទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍ដោយដាក់ចេញនូវគោលការណ៍ចំនួន9ចំណុចតម្រូវឱ្យអ្នកប្រើប្រាស់ផ្លូវថ្នល់ប្រកាន់ខ្ជាប់ដើម្បីការពារជីវិតខ្លួនឯងរីកាព័ត៌មាននេះជូនដោយគុណសម្បូរ
គោលការណ៍ចំនួន9ចំណុចដែលគណៈកម្មាធិការជាតិសវត្ថភាពចរាចរណ៍ផ្លូវគោកបានដាក់ស្នើទៅដល់ប្រជាពលរដ្ឋនោះមានដូចជាទី1រថយន្តដឹកអ្នកដំណើរឬទំនិញមិនត្រូវផ្ទុកមនុស្សឬទំនិញលើសពីច្បាប់ដែលបានកំណត់ជាពិសេសមិនត្រូវផ្ទុកមនុស្សនៅលើដំបូលទី2ម្ចាស់យានយន្តត្រូវតែត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តរបស់ខ្លួនមុននឹងចេញដំណើរទី3អ្នកបើកបររថយន្តនិងអ្នករួមដំណើរត្រូវតែពាក់ខ្សែក្រវ៉ាត់សុវត្ថិភាពឲ្យបានត្រឹមត្រូវជាប់ជាប្រចាំហើយទី4អ្នកបើកបរម៉ូតូនិងអ្នករួមដំណើរទាំងអស់ត្រូវតែពាក់មួកសុវត្ថិភាពឲ្យបានគ្រប់គ្នាចំពោះទី5អាជ្ញាធរបានស្នើដល់អ្នកបើកបរទាំងអស់ត្រូវតែបើកបរក្នុងល្បឿនដែលកំណត់ទៅដោយច្បាប់និងត្រូវបន្ថយល្បឿនទៅតាមករណីជាក់ស្ដែងទី6អ្នកបើកបរមុននឹងបើកបរមុននឹងសម្រេចចិត្តវ៉ាត្រូវតែដឹងច្បាស់ថាផ្លូវនៅខាងមុខទំនេរអាចចេញបានដោយសុវត្ថិភាពជៀសវាងការចេញគ្នាដោយប្រថុយប្រឋានទី7អ្នកបើកបរត្រូវតែគោរពសិទ្ធិអតិភិបនៅត្រង់ផ្លូវប្រសពដែលត្រូវបើកបន្ថយល្បឿននៅពេលជិតដល់ផ្លូវប្រសពនិងត្រូវទុកសិទ្ធិឲ្យអ្នកបើកបរដែលធ្វើចរាចរណ៍លើផ្លូវធំនឹងត្រង់ទៅមុខចំណែកទី8មិនត្រូវបើកបរក្រោមឥទ្ធិពលនៃជាតិស្រវឹងឬសារជាតិញៀនទី9នៅពេលបើកបរត្រូវតែប្រកាន់ភ្ជាប់នូវសុជីវធម៌សីលធម៌និងការអធ្យាស្រ័យគ្នាទៅវិញទៅមកដើម្បីទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍គូបញ្ជាក់ថាពិធីបុណ្យភ្ជុំបិណ្ឌក្នុងឆ្នាំ2017នេះប្រារព្ធឡើងចាប់ពីថ្ងៃទី6ដល់ថ្ងៃទី21ខែកញ្ញាឆ្នាំ2017ហើយនៅថ្ងៃទី21កញ្ញាខាងមុខនេះជាពិធីបុណ្យភ្ជុំបិណ្ឌធំគណៈពេលនេះប្រជាប្រិយខ្មែរទាំងប្រុសទាំងស្រីកំពុងតែសម្រុកចាក់ចេញពីទីក្រុងភ្នំពេញដើម្បីទៅជួបជុំសាច់ញាតិរបស់ពួកគេនៅឯស្រុកកំណើតរៀងៗខ្លួនតឡាការសម្រាប់ឃុំខ្លួននារីដែលជេរប្រមាថព្រះមហាក្សត្រនិងលោកហ៊ុនសែននារីម្នាក់ឈ្មោះមឿនលីហួរដែលបង្ហោះសារជេរប្រមាថព្រះមហាក្សត្រខ្មែរព្រះមហាក្សត្រត្រីនរោត្តមមុនីនាថសីហនុនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវបានសាលាដំបងខេត្តបន្ទាយមានជ័យចេញនីការបង្កប់ឲ្យឃុំខ្លួនអភិមន្ត្រីគាបណ្ដោះអាសន្នពីបទជេរប្រមាថជាសាធារណៈនិងញុះញង់ឲ្យមានការរើសអើងរីការព័ត៌មាននេះជូនដោយខាត់សុធីកាលពីថ្ងៃទី15កញ្ញាឆ្នាំ2017កន្លងទៅកម្លាំងជំនាញកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យបានឃាត់ខ្លួននារីម្នាក់ឈ្មោះមឿនលីហួរមកសួរនាំពាក់ព័ន្ធនឹងការបង្ហោះសារជេរប្រមាថព្រះមហាក្សត្រខ្មែរព្រះមហាក្សត្រត្រីព្រមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី17កញ្ញានេះចៅក្រមស៊ើបសួរសាលាដំបងខេត្តបន្ទាយមានជ័យលោកជួនវណ្ណៈបានសម្រេចចេញដីកាបង្គាប់ឲ្យឃុំខ្លួននារីម្នាក់ឈ្មោះមឿនលីហួរដាក់ពន្ធនាគារបណ្ដោះអាសន្នពីបទជេរប្រមាថជាសាធារណៈនិងញុះញង់ឲ្យមានការរើសអើងការសម្រេចនេះធ្វើឡើងក្រោយពីនារីខាងលើបង្ហោះសារជេរប្រមាថព្រះមហាក្សត្រព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីសម្តេចមហាក្សត្រីនរោត្តមមុនីនាថសីហនុនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅលើបណ្ដាញសង្គម Facebook របស់ខ្លួននារីឈ្មោះមឿនលីហួរអាយុ20ឆ្នាំមានមុខរបរលក់ផ្លែឈើនៅផ្សាររងឃ្លឿប្រទេសថៃស្នាក់នៅភូមិច័ន្ទគិរីសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនៅលើបណ្ដាញសង្គម Facebook ឈ្មោះជលសៃណានាងកូនពៅសៀរំនារីវ័យក្មេងរូបនេះបានបង្ហោះពាក្យពេចន៍ជេរប្រមាថព្រះមហាក្សត្រខ្មែរសម្តេចព្រះមហាក្សត្រត្រីនិងប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែននៅពេលសាកសួរនារីឈ្មោះមឿនលីហួរបានសារភាពថាទង្វើរបស់ខ្លួនធ្វើតាមការណែនាំរបស់បុគ្គលម្នាក់ឈ្មោះអៀកំស្រេងជាខ្មែររស់នៅប្រទេសអូស្ត្រាលីដែលនាងបានស្គាល់តាមរយៈបណ្ដាញសង្គម Facebook រយៈពេល3ឆ្នាំមកហើយពិធីបុណ្យភ្ជុំបិណ្ឌក្នុងឆ្នាំ2017នេះប្រារព្ធចាប់ពីថ្ងៃទី6ដល់ថ្ងៃទី21ខែកញ្ញាថ្ងៃទី21ខែកញ្ញាខាងមុខនេះជាថ្ងៃបុណ្យភ្ជុំបិណ្ឌធំគណៈនេះប្រជាប្រដ្ឋខ្មែរកំពុងតែសម្រុកចេញពីរាជធានីភ្នំពេញដើម្បីទៅជួបជុំសាច់ញាតិនៅឯស្រុកកំណើតរៀងៗខ្លួនជាបណ្ដាបណ្ដាបានធ្វើឲ្យទីក្រុងភ្នំពេញដែលធ្លាប់តែអ៊ូអរប្រែសភាពជាស្ងាត់ជាបណ្ដាបណ្ដាដូច្នេះសាលារាជធានីភ្នំពេញបានដាក់បញ្ជាដល់អភិបាលខណ្ឌទាំងអស់ត្រូវត្រៀមកម្លាំងការពារផ្ទះសម្បែងរបស់ប្រជាពលរដ្ឋនិងស្នើដល់ពលរដ្ឋជួយរៀបចំផ្ទះរបស់ខ្លួនឲ្យបានល្អដើម្បីបញ្ជាហានិភ័យណាមួយកើតឡើងចាប់ប្រិយមិត្តស្ដាប់ជាទីមេត្រីយើងនឹងវិលមកលំអិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់ដែលមានកិច្ចសម្ភាររឿងគុនសបោជាមួយលោកមែនមីភក្តីអ្នកនាំពាក្យសាលារាជធានីភ្នំពេញនាពេលបន្តិចទៀតនេះព័ត៌មានពិតទាន់ហេតុការណ៍និងប្រកបដោយវិជ្ជាជីវៈសូមស្ដាប់វិទ្យុ VO FM លោកហងពុទ្ធាអ្នកនាំពាក្យគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតដឹងថា Facebook របស់អ្នកនាំពាក្យកជបឈ្មោះ NEC Spokesperson
និង Facebook ផ្ទាល់ខ្លួនរបស់លោកត្រូវបានគេលួចយកទៅគ្រប់គ្រងទាំងអស់នៅថ្ងៃទី16ខែកញ្ញាដែលលោកមិនអាចបើកមើលគណនីរបស់ខ្លួនបានលោកថាលោកនឹងទៅដាក់ពាក្យប្តឹងនៅប៉ុស្តិ៍នគរបាលដើម្បីសុំឲ្យជួយស៊ើបអង្កេតនិងដោះស្រាយករណីនេះតាមច្បាប់ទោះជាយ៉ាងណាក៏ដោយអ្នកនាំពាក្យកជបអះអាងថាទោះបីជា Facebook ត្រូវបានគេហែកចូលក្តីតែมันប៉ះពាល់ដល់ដំណើរការចូលឈ្មោះរបស់ឆ្នោតនិងគេហទំព័ររបស់កជបនោះទេ ព័ត៌មានជាតិចុងក្រោយនេះគឺនៅថ្ងៃទី10ខែតុលាឆ្នាំនេះកម្ពុជានឹងរៀបចំវេទិកាយុវជនទេសចរលើកទី1អមជាមួយនឹងពិព័រណ៍ការងារទេសចរវេទិកានេះបានផ្តល់ឱកាសជាច្រើនដល់សិស្សនិស្សិតអាចស្វែងយល់បន្ថែមពីឱកាសការងារក្នុងឧស្សាហកម្មទេសចរកម្ពុជាជាពិសេសគឺសិស្សដែលបានប្រឡងជាប់នឹងធ្លាក់មធ្យមសិក្សាទុតិយភូមិរីកាព័ត៌មាននេះជូនដោយត្រីសិហៈ ក្រសួងទេសចរនិងសហភាពសហព័ន្ធយុវជនកម្ពុជាសហការជាមួយនឹងសមាគមក្នុងឧស្សាហកម្មទេសចរនិងវិស័យឯកជននឹងរៀបចំវេទិកាយុវជនទេសចរលើកទី1អមជាមួយនឹងពិព័រណ៍ការងារទេសចរចាប់ពីថ្ងៃទី10ដល់ថ្ងៃទី11ខែតុលាឆ្នាំ2017នៅឯមជ្ឈមណ្ឌលកិច្ចសហប្រតិបត្តិការកម្ពុជាកូរ៉េវេទិកាយុវជនទេសចរលើកទី1នេះគឺនឹងធ្វើឡើងនៅក្នុងគោលបំណងផ្តល់ឱកាសឲ្យសិស្សជាប់នឹងធ្លាក់មធ្យមសិក្សាទុតិយភូមិទាំងអស់អ
មនៅក្នុងយុទ្ធសាស្ត្រអភិវឌ្ឍទេសចរកម្ពុជាជាពិសេសគឺចលនាទេសចរនៅក្នុងស្រុកហើយសិស្សនិស្សិតអ្នកជំនាញទេសចរក៏ដូចជាប្រតិបត្តិករទេសចរធុរជននៅក្នុងវិស័យទេសចរនិងសាធារណជនទាំងអស់អាចចូលរួមបង្ហាញជំនាញនិងចូលរួមប្រកួតក្នុងជំនាញវិស័យទេសចរទន្ទឹមនឹងនេះផងដែរក្រសួងទេសចរនិងសហភាពសហព័ន្ធយុវជនកម្ពុជាក្រុងនឹងប្រកាសនៅរង្វាន់យុវជនទេសចរឆ្នាំប្រចាំឆ្នាំ2017ចំនួន7ប្រភេទវិញ្ញាសាដូចខាងក្រោមយុវជនឆ្នាំក្នុងការប្រកួតប្រជែងវីដេអូទេសចរឆ្នាំ2017យុវជនឆ្នាំផ្នែកស្ថាបត្យកម្មក្នុងវិស័យទេសចរឆ្នាំ2017អង្គភាពឆ្នាំក្នុងយុទ្ធនាការកម្ពុជាស្អាតឆ្នាំ2017បុគ្គលឆ្នាំក្នុងយុទ្ធនាការកម្ពុជាស្អាតឆ្នាំ2017យុវជនឆ្នាំផ្នែកជំនាញវិជ្ជាជីវៈទេសចរឆ្នាំ2017និងយុវជនឆ្នាំផ្នែកវិជ្ជាជីវៈទេសចរឆ្នាំ2017ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VO FM ព័ត៌មានអន្តរជាតិងាកចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺនិយាយអំពីបង់ក្លាដេសដែលបន្តចលនាផ្លាទីជនភៀសខ្លួនរ៉ូហីញ៉ាបង់ក្លាដេសបានដាក់កំហិតលើជនជាតិរ៉ូហីញ៉ាជាង400000នាក់ដែលបានភៀសខ្លួនមកពីប្រទេសមីយ៉ាន់ម៉ាមកតាំងលំនៅក្នុងប្រទេសរបស់ខ្លួនមិនអោយផ្លាទីទៅណាទាំងអស់សំបីតែស្នាក់នៅក្នុងផ្ទះមិត្តភ័ក្តិក៏ដោយពលជនភៀសខ្លួនទាំងនោះដាច់ខាតត្រូវតែស្នាក់នៅក្នុងជំរំភៀសខ្លួនដែលបានរៀបចំស្ថិតនៅជាប់ព្រំដែនប្រទេសបង់ក្លាដេសមីយ៉ាន់ម៉ារហូតដល់ពេលវេលាដែលពួកគេត្រូវធ្វើដំណើរត្រឡប់ទៅកាន់ប្រទេសរបស់គេវិញរីកាព័ត៌មាននេះជូនដោយអ៊ុនសុកឡាពីមួយថ្ងៃទៅមួយថ្ងៃស្ថានភាពកាន់តែអាក្រក់ទៅអាក្រក់ទៅនៅក្នុងស្រុកជាប់ព្រំដែនភៀសអាគ្នេយ៍នៃប្រទេសបង់ក្លាដេសជាកន្លែងដែលជនភៀសខ្លួនរ៉ូហីងយ៉ាកំពុងរស់នៅនៅក្នុងស្ថានភាពអស់សង្ឃឹមបន្ទាប់ពីរត់គេចពីការធ្វើទុកបុកម្នេញដោយអំពើហិង្សានៅក្នុងរដ្ឋរាហ៊ីនប្រទេសមីយ៉ាន់ម៉ាមនុស្សរាប់សិបនាក់បានរកឃើញដោយអាជ្ញាធរនៅក្នុងទីក្រុងចំនួន3ស្ថិតនៅរាប់រយគីឡូម៉ែត្រពីព្រំដែនចលនាផ្លាស់ទីដោយអនាធិបតេយ្យបែបនេះបានបង្កឲ្យមានការភ័យខ្លាចថាប្រជាជនរ៉ូហីងយ៉ាដែលទើបមកដល់ថ្មីអាចផ្លាស់ទីពីព្រំដែនទៅតាំងទីលំនៅលើដីគោកដែលជាតំបន់ក្រីក្ររបស់បង់ក្លាដេសហើយអាចផ្ដល់ផលមិនល្អដល់តំបន់ក្រីក្រស្រាប់នេះជាវិធានការទប់ស្កាត់ប៉ូលីសបានចេញបំរាមហាមឃាត់មិនឲ្យជនភៀសខ្លួនរ៉ូហីងយ៉ាជាង400000នាក់មកពីប្រទេសមីយ៉ាន់ម៉ាផ្លាស់ទីទៅណាផ្ទះផ្ដាច់ខាតសំបីទៅស្នាក់នៅផ្ទះមិត្តភ័ក្តិឬអ្នកស្គាល់គ្នាក៏មិនអនុញ្ញាតដែរបន្ថែមលើនេះអាជ្ញាធរក៏បានចេញបំរាមដល់ម្ចាស់រថយន្តឈ្នួលទាំងអស់មិនឲ្យទទួលអ្នកដំណើរដែលជាជនជាតិរ៉ូហីងយ៉ាឡើយអ្នកនាំពាក្យរបស់ប៉ូលីសបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាជនភៀសខ្លួនរ៉ូហីងយ៉ាទាំងអស់មិនអាចធ្វើដំណើរពីកន្លែងមួយទៅកន្លែងមួយតាមផ្លូវថ្នល់ផ្លូវដែកឬផ្លូវទឹកបានទេលើកលែងតែការធ្វើដំណើរត្រឡប់ទៅប្រទេសរបស់ពួកគេវិញដើម្បីឲ្យវិធានការកាន់តែមានប្រសិទ្ធភាពប៉ូលីសក៏រឹតបន្តឹងចំណុចឆ្លងកាត់សំខាន់ៗដើម្បីទប់ស្កាត់លំហូរជនភៀសខ្លួនមិនឲ្យធ្វើដំណើរទៅកន្លែងផ្សេងទៀតនៃប្រទេសហើយក្រមសន្តិសុខក៏ត្រូវបានដាក់ពង្រាយនៅជំរំជនភៀសខ្លួនផងដែរនៅក្នុងវិធានការរឹតបន្តឹងចលនាធ្វើដំណើររបស់ជនជាតិរ៉ូហីងយ៉ាអាជ្ញាធរបង់ក្លាដេស
ក៏បានប្រកាសសាងសង់ជំរកសម្រាប់ជនភៀសខ្លួនរ៉ូហីងញ៉ាជាង400000នាក់ស្ថិតនៅក្នុងស្រុកជាប់ព្រំដែនជាមួយប្រទេសមីយ៉ាន់ម៉ាតែម្ដងការរឹតបន្តឹងចលនាផ្លាស់ទីរបស់រដ្ឋាភិបាលបង់ក្លាដេសពេលនេះធ្វើឡើងបន្ទាប់ពីអង្គការសហប្រជាជាតិកាលពីថ្ងៃសៅរ៍បានឲ្យដឹងថាចំនួនជនភៀសខ្លួនពីប្រទេសមីយ៉ាន់ម៉ាចូលក្នុងប្រទេសបង់ក្លាដេសបានកើនឡើងដល់4,900,000អ្នកហើយចាប់តាំងពីចំនួនបានផ្ទុះឡើងនៅក្នុងអំពើហិង្សានេះក្រុមមូស្លីមរ៉ូហីងញ៉ានិងអង្គការសិទ្ធិមនុស្សបានចោទយោធាមីយ៉ាន់ម៉ាដុតបំផ្លាញផ្ទះសម្បែងក្រុមរ៉ូហីងញ៉ាក៏ប៉ុន្តែត្រូវបានយោធាទាត់ចោលការចោទនេះនិងថាអ្វីដែលពួកគេធ្វើដើម្បីបង្ក្រាបលើក្រុមឧទាមប្រឆាំងរដ្ឋាភិបាលមិនសំដៅលើក្រុមស៊ីវិលនោះទេព័ត៌មានអន្តរជាតិជាបន្តនេះគឺប៉ូលីសអង់គ្លេសខកខ្លួនយុវជនម្នាក់ក្រោយការវាយប្រហារភេរវកម្មប៉ូលីសអង់គ្លេសបានខកខ្លួនយុវជនវ័យ18ឆ្នាំម្នាក់នៅបរិវេណនៃកន្លែងចេញដំណើររបស់ស្រឡាងស្ថិតនៅកំពង់ផែដូវកាលពីថ្ងៃសៅរ៍ដោយសង្ស័យថាយុវជនរូបនេះជាប់ពាក់ព័ន្ធទៅនឹងការវាយប្រហារនៅស្ថានីយ៍រថភ្លើងក្រំដីស្ថិតនៅភូមិនិរដីនៃទីក្រុងឡង់ប្រទេសអង់គ្លេសរបួសមនុស្ស30នាក់កាលពីព្រឹកថ្ងៃទី15ខែកញ្ញាបច្ចុប្បន្នយុវជនដែលមិនត្រូវបានបង្ហាអត្តសញ្ញាណរូបនេះស្ថិតនៅក្រោមការឃុំខ្លួននៅទីក្រុងឡង់ដើម្បីសាកសួរបន្ថែមយ៉ាងណាការវាយប្រហារនេះត្រូវបានក្រុម IS ប្រកាសថាជាស្នាដៃរបស់ពួកគេរួចទៅហើយប៉ុន្តែការស៊ើបអង្កេតលើករណីនេះគឺនៅតែបន្តព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺការតវ៉ាផ្ទុះឡើងជាថ្មីករណីប៉ូលីសអាមេរិកស្បែកសបាញ់សម្លាប់ជនសង្ស័យស្បែកខ្មៅការតវ៉ាបានផ្ទុះឡើងជាថ្មីនៅទីក្រុង Missouri សហរដ្ឋអាមេរិកបន្ទាប់ពីចាស់ក្រុមសម្ដែងដោះលែងជនសង្ស័យប៉ូលីសស្បែកសដោយសារមិនឃើញមានពីរដ្ឋនៅក្នុងករណីឃាតកម្មលើជនសង្ស័យស្បែកខ្មៅដែលបានកើតឡើងកាលពីឆ្នាំ2011រីការព័ត៌មាននេះជូនដោយអ៊ុនសុកឡាមនុស្សរាប់រយនាក់បានប្រមូលផ្ដុំគ្នាតវ៉ានៅក្នុងទីក្រុងឈិនជូលដល់ថ្ងៃទី2ហើយបន្ទាប់ពីចៅក្រមកាលពីថ្ងៃសុក្របានសម្រេចដោះលែងជនសង្ស័យប៉ូលីសអាមេរិកស្បែកសឈ្មោះ Stockley អាយុ36ឆ្នាំដោយសាររកមិនឃើញមានពិរុទ្ធនៅក្នុងករណីឃាតកម្មលើជនសង្ស័យអាមេរិកស្បែកខ្មៅលោក Stockley ត្រូវបានតុលាការប្រកាសសាលក្រមថាគ្មានទោសកាលពីថ្ងៃសុក្រការតវ៉ាបានប្រព្រឹត្តទៅក្រោមសម្ដែងទាមទារសិទ្ធិសេរីភាពរស់នៅរបស់ជនជាតិស្បែកខ្មៅនេះបានបណ្ដាលឲ្យមានការប៉ះទង្គិចគ្នារវាងសមត្ថកិច្ចនិងក្រុមអ្នកតវ៉ាផងដែរជាលទ្ធផលក្រុមបាតកោប្រមាណចំនួន33អ្នកត្រូវបានចាប់ខ្លួនដោយឡែកប៉ូលីសចំនួន11អ្នកបានរងរបួសនៅក្នុងការបង្ក្រាបការតវ៉ាដែលមានការប្រើប្រាស់ដុំថ្មនិងដបទឹកសុទ្ធគប់លើប៉ូលីសគូរំលឹកថាជនសង្ស័យស្បែកខ្មៅឈ្មោះអេនតូនីឡាម៉ាស្មីតអាយុ24ឆ្នាំត្រូវបានបាញ់សម្លាប់ដោយប៉ូលីសអាមេរិកស្បែកសឈ្មោះស្តុកលីកាលពីថ្ងៃទី20ខែធ្នូឆ្នាំ2011បើតាមមន្ត្រីប៉ូលីសរូបនេះថាជនសង្ស័យស្មីតមានការជាប់ពាក់ព័ន្ធនឹងថ្នាំញៀននៅខាងក្រៅភោជនីយដ្ឋានមួយនៅក្នុងការបង្ក្រាបរបស់ប៉ូលីសបានឈានដល់ការបើករថយន្តប្រដេញតាមរថយន្តរបស់លោកស្មីតនិងឈានដល់ការបាញ់5គ្រាប់លើជនសង្ស័យស្បែកខ្មៅបណ្តាលឲ្យស្លាប់ករណីនេះបង្កើតឲ្យមានរលកនៃការតវ៉ាផ្ទុះឡើងពីសំណាក់ជនជាតិស្បែកខ្មៅហើយចំណត់សួរពីការរើសអើងលើជនជាតិស្បែកខ្មៅក៏បានកើនឡើងគួរជំរាបជូនដែរថាករណីស្តវ៉ាស្រដៀងគ្នាក៏ធ្លាប់កើតឡើងដែរបន្ទាប់ពីប៉ូលីសអាមេរិកស្បែកសបាញ់សម្លាប់ក្មេងជំទង់ស្បែកខ្មៅឈ្មោះ Michael Brown នៅក្នុងរដ្ឋ Missouri កាលពីឆ្នាំ2014ជាគ្រូប៉ែកូនសំឡាញ់នឹងរិទ្ធិធ្វើតាមមានមោទនភាពកាន់តែខ្លាំងទៀតហើយកូនកូនកូនតែមានក្តីស្រមៃខ្ពស់ចំពោះអនាគតរបស់ពួកគេសុវណ្ណភូមិឡៃនៅទីនេះដើម្បីការពារអនាគតកូនលោកអ្នកសូមទូរស័ព្ទទៅលេខ1800212122ដល់អិតកើតថ្លៃឬអញ្ជើញទៅកាន់ធនាគារកាណាឌីយ៉ាដើម្បីពិភាក្សាជាមួយទីប្រឹក្សាធនារ៉ាប់រងរបស់យើងក្រុមហ៊ុនធនារ៉ាប់រងអាយុជីវិតសុវណ្ណភូមិឡៃនៅទីនេះដើម្បីអ្នកនៅទីនេះដើម្បីកម្ពុជាខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវិទ្យុ VOFM ជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0776088 0163777171
ចាប់ប្រិមនស្ដាប់ជាទីមេត្រីលោកអ្នកនៅតែបន្តតាមដានស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវយោកម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយគុនសម្បូរនាយកអំពីស្លាក្រុងបញ្ជាដល់គ្រប់ខណ្ឌការពីផ្ទះពលរដ្ឋគណៈនៅទីក្រុងផ្ដាមស្ងាត់ជាបណ្ដាបណ្ដានិងនីតិចុងក្រោយគឺជានីតិបទយកការដែលរៀបចំជូនដោយគុនឧត្តមនាយកអំពីគុនប្រយោជន៍ពិធីបន់ភ្ជុំបិណ្ឌចំពោះប្រទេសជាតិបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VOFM ហេតុការណ៍សំខាន់ពិធីបន់ភ្ជុំបិណ្ឌក្នុងឆ្នាំ2017នេះប្រារព្ធចាប់ពីថ្ងៃទី6ដល់ថ្ងៃទី21ខែកញ្ញាថ្ងៃទី21ខែកញ្ញាខាងមុខនេះជាថ្ងៃបុណ្យភ្ជុំបិណ្ឌធំខណៈនេះប្រជាពលរដ្ឋខ្មែរកំពុងតែសម្រុកចេញពីរាជធានីភ្នំពេញដើម្បីទៅជួបជុំសាច់ញាតិនៅឯស្រុកកំណើតរៀងៗខ្លួនជាបណ្ដាបណ្ដាបានធ្វើឲ្យទីក្រុងភ្នំពេញដែលធ្លាប់តែអ៊ូអរប្រែសភាពជាស្ងាត់បណ្ដាបណ្ដាដូច្នេះសាលារាជធានីភ្នំពេញបានដាក់បញ្ជាដល់អភិបាលខណ្ឌទាំងអស់ត្រូវត្រៀមកម្លាំងការពារផ្ទះសម្បែងរបស់ប្រជាពលរដ្ឋនិងស្នើដល់ពលរដ្ឋជួយរៀបចំផ្ទះរបស់ខ្លួនបានល្អដើម្បីបញ្ជាហានិភ័យណាមួយកើតឡើងចំណែកពេលនេះសូមស្ដាប់បទសម្ភាសន៍រឿងគុណសម្បូជាមួយលោកមេនមីភក្តីអ្នកនាំពាក្យសាលារដ្ឋធានីភ្នំពេញនៅក្នុងនាទីហេតុការណ៍សំខាន់ដូចតទៅសូមជម្រាបសួរលោកមេនមីភក្តីបាទលោកមេនមីភក្តីបច្ចុប្បន្នប្រជាពលរដ្ឋដែលធ្វើការនៅក្នុងទីក្រុងភ្នំពេញកំពុងតែសម្រុកចាកចេញពីទីក្រុងដើម្បីទៅស្រុកកំណើតចូលរួមពិធីបុណ្យជុំបិណ្ឌដែលជាពិធីបុណ្យប្រពៃណីជាតិខ្មែរគណៈដែលប្រជាពលរដ្ឋកំពុងតែដំណើរការចាកចេញពីទីក្រុងភ្នំពេញយ៉ាងដូចនេះតាខាងសាលារដ្ឋាភិបាលភ្នំពេញមានវិធានការអ្វីខ្លះទៅដើម្បីសម្រួលដល់សុវត្ថិភាពចរាចរណ៍របស់ពួកគាត់ក៏ដូចជាផ្ទះសម្បែងរបស់ពួកគាត់បាទព្រមទាំងពលរដ្ឋមួយការថែរក្សាសន្តិសុខភាពប្រជាពលរដ្ឋរបស់យើងហ្នឹងយើងដឹងថាជាធម្មតារាល់តែពេលមានពិធីបុណ្យធំធំណាបុណ្យជាតិបុណ្យប្រពៃណីរបស់យើងធំធំហ្នឹងរដ្ឋបាលរៀងពេញតែតែមានការរៀបចំផែនការថាតែផែនការក្នុងការធ្វើម៉េចរក្សាឲ្យបានសុខសន្តិភាពសន្តិសុខឲ្យជូនប្រជាពលរដ្ឋហើយសន្តិភាពក្នុងករណីបំជុំបានគឺមានថាជាទំនៀមទម្លាប់របស់យើងប្រពៃណីរបស់យើងហ្នឹងបងប្អូនរបស់យើងមួយចំនួនដែលនៅក្នុងពេញហ្នឹងគាត់ធ្វើដំណើរទៅស្រុកដំណើរណាតាមបណ្ដាខេត្តឬក៏តាមអីហ្នឹងទៅអញ្ចឹងយើងធ្វើពិធីការមួយចំនួនពាក់ព័ន្ធជាមួយនឹងការងាររក្សាសុខភាពពីគាត់ដែរដូចជាការដាក់កម្លាំងដាក់អីទៅឲ្យខាងគណៈកម្មាធិការទាំងរាជធានីទាំងខណ្ឌយកចិត្តទុកដាក់ទៅលើការងារហ្នឹងហើយដែលការសម្រួលចរាចរណ៍តាមដងផ្លូវជាពិសេសផ្លូវទៅតាមច្រកហើយមានផ្លូវជាតិដែលបងប្អូនជាប្រជាជនដំណើរចេញតាមទៅខេត្តហ្នឹងក៏យើងមានបន្ថែមនគរបាលចរាចរណ៍ដើម្បីធ្វើម៉េចសម្រួលឲ្យកាត់បន្ថយការកកស្ទះជាបបារមអតិបរមាដែលថាដល់ពេលវេនការចេញដំណើរហ្នឹងគឺបងប្អូនរបស់យើងពិតថាគឺគាត់ចេញក្នុងពេលដំណើរផែគ្នាអញ្ចឹងទៅចរាចរណ៍នៅតាមច្រកចេញតាមជារាជធានីតាមដាប់ទៅជាតិមួយចំនួនហ្នឹងក៏ត្រូវតែមានការកកស្ទះដែរអញ្ចឹងហើយបានយើងដើរទៅមុនហើយយើងបានដាក់ផែនការបន្ថែមកម្លាំងនគរបាលចរាចរណ៍របស់គឺសម្រួលហ្នឹងតើកម្លាំងដែលអាជ្ញាធរដាក់នៅឆ្នាំនេះមានការកើនឡើងជាងឆ្នាំមុនទេបាទរឿងបរិមាណពាក់ព័ន្ធជាមួយការងារសន្តិសុខការងារនេះគឺយើងអត់ជំនួយអត់បានទេតែប៉ុន្តែគាត់ថាយើងបានជំនួយថាយើងមានផែនការយើងមានការគិតគូរជាមុនណាដើម្បីធ្វើម៉េចរក្សាសន្តិសុខទៀតក៏ដូចជាការងារចរាចរណ៍ហ្នឹងជួយជីវរដ្ឋដែរបាទចុះចំពោះផ្ទះសម្បែងរបស់ពួកគាត់វិញតើខាងអាជ្ញាធរនឹងមានការយាមកាមយ៉ាងណាដែរបាទហើយតែដូចខ្ញុំជឿជូនមិញចឹងថាយើងបានប្រជុំតាមផែនការឲ្យគ្រប់ខណ្ឌទាំងអស់យើងទៅដាក់ទៅលើពីការនេះណាហើយក៏ក្នុងនោះក៏យើងបានស្នើសុំឬក៏អំពាវនាវឲ្យបងប្អូនស្រុករបស់យើងហ្នឹងយកចិត្តទុកដាក់តែខ្លួនឯងនេះបន្ថែមទៀតមានន័យថាទាំងការងារភ្លើងទៀនធូបហ្គាសអីហ្នឹងគឺសូមបងប្អូនជួយរបស់យើងហ្នឹងបတ်ឬក៏យកចិត្តទុកដាក់ទៅបတ်អីអីហ្នឹងនេះហ្នឹងឲ្យបានល្អឲ្យមានសុខភាពទៅហើយប៉ុន្តែក្នុងនោះហ្នឹងក៏អាជ្ញាធររបស់យើងហ្នឹងបន្ថែមការយកចិត្តទុកដាក់ដោយសារតែគិតថាបងប្អូនជួយរបស់យើងមួយចំនួនគឺឆាក់នឹងចាក់ចេញពីរីងពេញសម្ដៅទៅស្រុកកំណើតតាមដាខែទៅហើយអញ្ចឹងក៏យើងមានការយកចិត្តទុកដាក់ទៅលើការងារសន្តិសុខសង្គមបន្ថែមទៀតដែរបាទបាទដូចជាបញ្ហាត្រឡប់មកបញ្ហាសម្រាមវិញខាងសេនត្រីក៏បានផ្អាកដែរហើយអញ្ចឹងសាលាក្រុងនឹងធ្វើការងារទេបាទយើងដឹងថាទោះជាបងប្អូនកម្មករប
បងប្អូនរបស់យើងកម្មករធ្វើការនៅខាងក្រុមហ៊ុនស៊ិនទ្រីដែលត្រូវមានទូរទស្សន៍ទីប្រម៉ូសម្រាប់ជាប្រចាំថ្ងៃនេះគាត់មានក្រុមធ្វើការគាត់ជាខ្មែរគាត់ជាអីតែគាត់មួយចំនួនក៏គាត់ត្រូវតែត្រូវជួយការជួបជុំទូតដូចជីវរដ្ឋរបស់យើងទូទៅអញ្ចឹងអញ្ចឹងមានថាជាមិនរួចទេដែលសកម្មភាពនៃការផ្អាកឬការប្រមូលសម្រាមហ្នឹងហើយតែមានការកាត់បន្ថយក៏ប៉ុន្តែយ៉ាងណាក៏ដោយយើងក៏មិនបានគេហៅថាមានការកាត់បន្ថយទាំងស្រុងនោះទេហ្នឹងមានន័យថាខាងយើងយកចិត្តដាក់ថាស្នើឲ្យមានកម្មករបស់យើងមួយចំនួនក៏ប៉ុន្តែដឹងថាវាមិនអាចបានដូចតក្តីធៀបនៃការងារប្រចាំថ្ងៃទៅហើយអញ្ចឹងហើយបានជានៅក្នុងក្រៃជំនឹងរបស់យើងរបស់ឡារៀងពេញយើងបានស្នើទៅមកបងអ៊ំទីក្របរបស់យើងនឹងជួយណាជួយរក្សាទុកដាក់វិខ្ចប់ទុកដាក់សម្រាប់នឹងនៅក្នុងគេឋានរយៈពេលប្រហែលជា6 7 8ថ្ងៃនឹងចឹងណាសម្រាប់តែបងប្អូនរបស់យើងត្រឡប់មកពីរដូវខ្ញុំបិណ្ឌពីស្រុកកំណើទីតាមបណ្ដាខេត្តវិញគាត់ចូលធ្វើការវិញគាត់ចាប់ដើមសម្រុកប្រមូលសម្រាមហ្នឹងហើយបងប្អូនយើងអាចបើបញ្ចេញមកដាក់តាមទីតាំងដែលធ្លាប់ដាក់ជាធម្មតាចោះតែប៉ុន្តែរយៈពេលប្រហែលថ្ងៃនេះសូមឲ្យមានការរៀបការទុកក្នុងផ្ទះជាវិញថាធ្វើឲ្យសម្រាមហ្នឹងរបត់ទៅបាយអត់មានស្ដាប់ស្ងំនៅខាងក្រៅតាមទីសាធារណៈដោយសារតែអស់ពេលខ្ញុំសូមជម្រាបលាលោកមេតមីភក្តីតែត្រឹមនេះសូមជម្រាបដល់ប្រិយមិត្តអ្នកស្ដាប់ផងដែរថាលោកមេតមីភក្តីជាអ្នកនាំពាក្យឲ្យសាលារាជធានីភ្នំពេញសូមជម្រាបលាលោកបាទបាទអរគុណលោកនាងបាទព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង6ដល់ម៉ោង7ពេលថ្ងៃចាប់ពីម៉ោង12ដល់ម៉ោង1រសៀលពេលល្ងាចចាប់ពីម៉ោង6ដល់ម៉ោង7យប់វិទ្យុខ្មែរអន្តរជាតិ VOA FM ព័ត៌មានឈានមុខបတ်យកកែពិធីបុណ្យភ្ជុំបិណ្ឌត្រូវបានមជ្ឈដ្ឋានខ្លះរិះគន់ថាធ្វើឡើងដោយខាតប្រយោជន៍ច្រើនតាមរយៈការបោះបាយបិណ្ឌនិងការយកចង្ហាន់យ៉ាងច្រើនទៅវត្តតែបើយើងក្រឡេកទៅមើលពីប្រវត្តិសាស្ត្រពិធីបុណ្យនេះធ្វើឡើងដើម្បីបណ្ដុះពលរដ្ឋខ្មែរមានសាមគ្គីភាពជាតិនិយមជាពេលវេលានៃការជួបជុំពិភាក្សាគិតគូរពីបញ្ហាជាតិនិងបង្រៀនក្មេងៗឲ្យចេះចូលវត្តគោរពព្រះពុទ្ធសាសនាកាលពីជំនាន់ព្រះបាទអង្គឌួងចានៅពីនេះសូមស្ដាប់នាទីបទយកការដែលរៀបចំជូនដោយគង់ឧត្តមដូចតទៅបងចង់សាធុសាធុថ្ងៃនេះយកស្រីព្រមទាំងបត្រាបត្រីចៅប្រុសចៅស្រីទាំងអស់បានមានសទ្ធាជ្រះថ្លាជឿជាក់នៅក្នុងព្រះពុទ្ធសាសនាបាននាំយកនៅចង្ហាន់បណ្ឌបាតទៅទៀនទាំងឡាយព្រមទាំងបច្ច័យគួរដើម្បីមកប្រគេនព្រះសង្ឃគង់នៅក្នុងវត្ត32វត្តចក្រាំប្រព្រំស្ទឹងជ័យនៅក្នុងឱកាសវិធីបុណ្យកាន់បិណ្ឌជុំបិណ្ឌថ្ងៃទី3បុណ្យភ្ជុំបិណ្ឌមានអត្ថន័យធំធេងណាស់សម្រាប់ពុទ្ធបរិស័ទខ្មែរយើងប្រជាជនភាគច្រើនច្រើនតែដឹងថាបុណ្យភ្ជុំបិណ្ឌធ្វើឡើងដើម្បីឧទ្ទិសថ្វាយដល់វិញ្ញាណក្ខន្ធបុព្វបុរសយិត្តកាទាំង7សណ្ដានដែលបានចែកឋានទៅកើតជាប្រេតនរកឬក៏សភាវៈផ្សេងៗម្យ៉ាងទៀតពិធីបុណ្យនេះគឺជាឱកាសនៃការជួបជុំបងប្អូនញាតិភ័ក្តិសណ្ដានគ្រប់ទិសទីសម្ដែងនូវសេចក្តីសាទររីករាយនិងអ្វីដែលពិសេសនោះគឺជាការធ្វើបុណ្យប្រកបដោយសទ្ធាជ្រះថ្លាក្នុងព្រះធម៌ក្នុងការធ្វើបុណ្យធ្វើទាននោះវាជាបច្ច័យមួយជួយធ្វើឲ្យមនុស្សយើងមានចិត្តស្ងប់ទៀតផងពិធីសំខាន់ៗក្នុងរយៈពេលបុណ្យភ្ជុំបិណ្ឌ15ថ្ងៃមានដូចជាសូត្រមន្តបាំងស្កូលនិងបោះបាយបិណ្ឌជាដើមបើតាមអាជីវករលោកសឿភៅនៅពុទ្ធសាសនបណ្ឌិតលោកជានាងហើយគៀងបាននិទានសាច់រឿងត្រួសត្រាសតាក់ទងទៅនឹងពិធីបុណ្យភ្ជុំបិណ្ឌប្រាប់ខ្ញុំនិងស្ត្រីនិស្សិតជនជាតិម៉ាឡេស៊ីម្នាក់ថាពិធីបុណ្យនេះមានដំណើររឿងច្រើនដែលវាតាក់ទងទៅនឹងព្រះពុទ្ធសាសនាហើយវាក៏ជារឿងព្រេងនិទានដែលនិយាយដំណាលអំពីដើមកំណើតនៃពិធីបុណ្យនេះផងដែរក៏ប៉ុន្តែលោកនិទានប្រាប់ខ្ញុំដោយសង្កត់ធ្ងន់តែនៅក្នុងរជ្ជកាលព្រះបាទអង្គឌួងប៉ុណ្ណោះកាលនោះព្រះអង្គឌួងបានរៀបចំបង្កើតឲ្យមានពិធីបុណ្យភ្ជុំឡើងចំនួន15ថ្ងៃដោយយកតាមគម្ពីររបស់ព្រះពុទ្ធមករួមដើម្បីពង្រឹងសាមគ្គីភាពពង្រឹងជាតិនិយមបង្រៀនក្មេងៗឲ្យចេះគោរពព្រះធម៌ចេះធ្វើបុណ្យដាក់ទាននឹងជួបជុំពិភាក្សាកិត្តគូរឿងប្រទេសជាតិស្របពេលដែលប្រទេសកំពុងជួបការខ្វះខាតខ្ញុំបានហ្នឹងកាលពេលសម័យពុទ្ធកាលចាសម័យព្រះអង្គគង់ប្រជន្នៅហ្នឹងខ្ញុំនិយាយពី2600ឆ្នាំមុនហ្នឹងមកសង្ខេបបើឡើយចាចាចាអឺស្ដេចហ្នឹងឯងគាត់ដេកទៅគាត់យកសពឃើញប្រែតមកយំជុំវិញពហិយអជុំពេញវិហារហ្នឹងគាត់ក៏ហ្មងធ្វើពិធីបូជាយ៉ាញ់សម្រាប់សត្វសម្រាប់អីហើយបាននាងមលកាជាប្រពន្ធនឹងថាអញ្ចឹងថាទៅធ្វើអញ្ចឹងធ្វើអីទៅសួរព្រះទៅសួរប្រពន្ធទៅណា
ta phổ biến ra đăng lên vọt chế tập phun năng ấy từ xưa tới ban từ xưa bảo thắng hướng năng về anh miền tây tông ấy năng chừng ra vậy phở sa đạc ai tê hướng đâu đôi thanh nhiệt phở sa đạc ai năng cà phê phổ biến bằng co môn nó phổ biến môn nó ban vay cọt lục ban chế lục ban đôi tha si bài môn lục ấy chẳng chắc từ cà phê prai cà phê đó đã hơi rong tục về từ nay mà yếm anh ấy hướng năng môi tại to mà là hot đã sạt tập vọt đi mà đa số mấy anh có không ai dưng đôi thắt sọc sờ bầu sờ bái á à nó nhom lư cái gì đấy lại nó đôi bạn ai cả sát tháp đôi thắt chung bắn sờ đập bay khai nó sờ đập bay khai đôi thắt sọc bầu sờ bầu hay bắn đa pê cho nó ăn đôn năng ái không ai dưng vía cao sừng kềm đầu viên khnì ái hay juan nó mà do đây đào phnom penh nhảy juan nó phu nó tông cắn mà do đây đào phnom penh hái hay pê nó không ai sờ đập bắn đập tê không ai nơi sao ta phải mua sọc đi hay phải chia chôn sao là phải mang xài nẹ đi bộ phải chia chôn nấy cái cắt châu tôi vuôn ó phải chia chôn bị bô sắt bắt tập bóng xiêm hiệp tôi sửa rân tôi đo à giật xía châu tôi xiêm ó châu tôi phải tê môi thay cái hay xiêm thay lòng xiêm á này hay đọc pê nâng tới không ai ăn miên sạch đi miên mà nơi xảy mà nét vuôn bị lượt và tóc ai thư sạch mua phải ăn mây đó bà ông mấy hai ba bà chia chôn mình trai nó nằm nè hai tờ sông sa đạch xiêm mà đạch xiêm nó có không ai đài hay là tờ hai sông sa đạch nó đã bay sông vô bà ông đuông mà sao riêng đó sông bà ông đuông hai bà ông đuông má mỗi mê toa mê nó một vay dùn đó vay dùn trong tới sọc việc cro việc ọt đó ọt tức mà nước việc bay xa mà kì khi đi hai ba bà ông đuông luôn bà cát chung bánh phèm đọc ngay hay rồi đâu chung bắn năng ái việc tắc à lẽ à lạ phliêng mà nặt lô cầm oi lô của bạn đang bắn bát ở dân dụng bay từ bậc kiên lô nơi vòn hay chỉ ở cả phần lâm lá dân thư cai tới dân bán từ bị dục thực bon hơi nằm bay ở khăm ai nó bị đám cho anh Facebook ấy tu sạp ấy mà lá nằm bay khăm ai chung khnía xa mà kia khnía bị vô duôn hay xiêm vô sọc o hơi hay bà cô na ông luôn lục khăm á lục ao khăm hiện sau đã so bán hòa sơ bạch chia lang vinh tôi hiện co co cô khô ngố họ bị lo o là hôn mà co mới hiện bị chạy làm với những khóm á đó chẳng luôn bà cái chúng mà đam bay nè na để miên thọp miên sản bán vô bay tới quán sạn bay nó vô tới chạy stray mềm mai của ma cầm pria nâng á đây ngọt đây của ma cầm pria tam tam chuột bị cá nó luôn ở vô bay tới chạy cái chúng bán nâng mùi tì pi ở bàn xa mà kì kia tì bay được tha luôn ở tiền ở khmer nước bàn từ vòn thì bố khăm anh tôi tới dụng đập xe nằm, phê xe nằm bà làm bấy xe nằm, đập xe nằm dương phẻ về thả ôn ôn anh tới xe nằm tầm nôn prét ôn anh tới xe nằm sân pram ôn anh tới xe nằm lục xâm đại anh thoa vì ạ tư, khăm anh ạ tư bàn tay dương phẻ về thả ôn tất tự bọc bãi bánh vì tư bàn đọc bê khăm anh tới vì chẩm nanh vì thật đo chẳng tới lưu xâm lên prét kia cái gì phim mai ở prang pro con chơi chơi hay từ đó ban thay cùng phe từ đó chẳng tới ban sông sờ pram sờ bẩm bay sờ đập sờ pram để than luôn ơi mình sờ lab mình ơi lui mình ơi phu của họ mình ơi phật ra mình ơi bẩm phật khó con bẩm bôn nẹt đất tì luôn phải vô ập rum hay ban xa mà kì khnì ban đã khôn đại tư nó vừa miên nẹt khôi khai vì mình đã lên lo lên khá thoa mà đá vì mình nữa ôi là ô tầng ôi ôi miên đi hay đó mình nữa đã qua bằng nhá từ mưa chồng đó không nó vô mà rì côn á rì côn đập chung bắn nó vô bay thì chạy chào chênh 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 nhưng dương cơn mơ khá nông mà thay dương phật xa chả nữa ná dương phật xa dương chạy chào bán cho bay mà đông ta phải ấm bón năng hay dương bay tới vì mình được khát ấy việc khát bay mà chan mát bắn vì chuyển nánh màu vinh mê ta chật xa mà kì bàn sẽ đạp thoa bàn từ vọt à lấy dương từ hai khmer nhá từ sẽ đạp thoa khmer việt đại tới không mà chăn năm bây giờ học sẽ phải làm ngay nữa nghe đọt ngay chôm phải làm đắm ngay trên bọn ai hai khmer từ vọt việt tới ấy bắt tay miền là phải làm đắm ngay nó có việc mà anh tới phải làm đắm đấy từ mà đón pin đón nó hỏi việc bàn từ sẽ đạp thoa quan đi dây đòi sẽ cầm một phép lực đại chuyên đại sẽ đam phong gặp nhóm thế sắp tháng ngày bị thị bôn phụ chung bánh mình trái bàn kê dùl nâng mươi khơi anh bì ạ thạp bà giáo đó cho ra lửa lúc rồi bọc bọn này tê. Tại kê dùl trầm thá, bọn đó thông rồi bọc khám ai ní chìa bị thị mùi xâm rạp ổ tư tạ đó khám áo rư nẹ đại bàn xa lạp tờ hói nâng bàn kai tờ chìa bà bọn nó. Nơi khăn nông bình tốt ạ kia riêng rồi vùng mùi đại bộ bình tạ đào sư phơi rộp sập cả bà á chì vô có vây sai sập rạm cho nam rụp ní nị dây bình chìa bà bọn nó đòi đại can sư phơi bà bọn ta sáng bọc bằng hàng thá
Cái tờ bọc bài bánh cứ chỉ cả bóng cát nơi mình ta chật. Tạm được dạng cao tích bái đã bán bọc nút. Tất đó là bóng ôn, cồn cháu, chỉ đồn chỉ tá. Sạch nhiệt tăng lại nà, đại ạc của xóa cả tờ chỉ bài ở một hộp. Một tờ tùa nơi đồng bài đã bán bút bọc tờ nút. Bước kia chưa tha, bọc hết bài khá mình ai tờ tùa bán nơi à ha, đại bán ở tư tờ nụ lời. Bồn cứ, bán trăm tờ rơi dọc bài một hộp tạm được dạng cao bọc dương nụ phần nọ. ជីវកោប្រកបរបរលោកសុភើជាច្រើនឆ្នាំរូបនេះនិយាយប្រាប់ខ្ញុំបន្តថាបុណ្យភ្ជុំបិណ្ឌក្រៅពីត្រូវបានបង្កើតឡើងដើម្បីពង្រឹងសាមគ្គីភាពបង្រៀនក្មេងៗឲ្យចេះធ្វើបុណ្យគោរពព្រះពុទ្ធសាសនាស្ដាប់ដំបូន្មានតាមរយៈព្រះធម៌និងជួបជុំដើម្បីពិភាក្សាកិត្តគូរឿងប្រទេសជាតិគោលដៅដ៏ធំបំផុតមួយទៀតនោះគឺធ្វើឡើងដើម្បីចិញ្ចឹមព្រះពុទ្ធសាសនាឲ្យនៅតែរឹងមាំគេជឿថា ទីវត្តអារាមនីមួយៗជាថ្នាលសម្រាប់បណ្ដុះបណ្ដាលជាអ្នករក្សាទុកនៅគម្ពីរវប្បធម៌ទំនៀមទម្លាប់ប្រពៃណីអក្សរសាស្ត្រនិងប្រវត្តិសាស្ត្ររបស់ខ្មែរគ្រប់ជំនាន់ លោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនាទីសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VO FM 105.6 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈ គេហទំព័រ www.vofm.com ចំណាប់ពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងរបស់ វិទ្យុ VO ក៏ជិតឈានមកដល់ទីបញ្ចប់ហើយ តែមុននឹងបញ្ចប់នឹងខ្ញុំក៏សូមសង្ខេបជូននូវព័ត៌មានសំខាន់ៗឡើងវិញសម្រាប់ការសង្ខេបជូននូវព័ត៌មានជាតិលោកនាយករដ្ឋមន្ត្រីអំពីនេះអនុអ្នកបើកបរគ្រប់ច្បាប់ចរាចរណ៍និងអាជ្ញាស្រ័យគ្នាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសរសេរនៅលើ Facebook ផ្លូវការរបស់លោកថាថ្ងៃនេះគឺជាបុណ្យទី12ហើយនៅសល់តែ3ថ្ងៃទៀតពិធីបុណ្យភ្ជុំបិណ្ឌធំនឹងមកដល់ដោយសារតែប្រទេសជាតិយើងមានសន្តិភាពទើបយើងមានឱកាសអាចប្រព្រឹត្តពិធីបុណ្យសាសនានានាបាន នៅលើទំព័រ Facebook ប្រមុខរដ្ឋាភិបាលកម្ពុជាក៏បានអំពីនេះឲ្យបងប្អូនធ្វើដំណើរទៅជួបជុំក្រុមគ្រួសារនៅតាមខេត្តនានាមានសុខសុវត្ថិភាពតាមផ្លូវហើយសូមបើកបរគ្រប់ច្បាប់ចរាចរណ៍និងមានការយោគយល់អធិស្ឋានខ្ពស់ទាំងអស់គ្នាដោយសារពេលនេះមានបងប្អូនធ្វើដំណើរកាន់តែច្រើនឡើងទៅតាមខេត្តនានាហើយសូមកំបើកបរលឿនលើល្បឿនឬវ៉ាប្រជែងនៅផ្លូវតូចចង្អៀតនិងនៅតាមទីប្រជុំជននានាដែលមានអ្នកធ្វើដំណើរច្រើននិងមានមនុស្ស
ឲ្យមានការប្រុងប្រយ័ត្នចំពោះបញ្ហាគ្រោះថ្នាក់ចរាចរណ៍ដោយបានលើកជាពាក្យស្លោកមួយថាថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ចំណែកសាលាក្រុងភ្នំពេញវិញបានអំពាវនាវកុំឲ្យដំឡើងថ្លៃសម្បុរយន្តក្រុងគណៈដែរប្រជាពលរដ្ឋចាប់ផ្ដើមធ្វើដំណើរចាកចេញពីរាជធានីភ្នំពេញទៅកាន់ស្រុកកំណើតនៃអាកាសបនភ្ជុំបិណ្ឌស្លារាជធានីភ្នំពេញបានចេញសេចក្តីអំពាវនាវដល់ម្ចាស់ក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរទាំងអស់កុំដំឡើងថ្លៃសម្បុរយន្តក្រុងរីកាព័ត៌មាននេះជូនដោយត្រីសេហៈជារៀងរាល់ឆ្នាំការអំពាវនាវតែងតែត្រូវបានធ្វើឡើងពីសំណាក់រាជរដ្ឋាភិបាលតែយ៉ាងណាដំឡៃសម្បុររថយន្តក្រុងនៅតែឡើងថ្លៃដដែលកាលពីថ្ងៃទី16ខែកញ្ញាស្លារាជធានីភ្នំពេញបានចេញសេចក្តីអំពាវនាវយ៉ាងទទូចមួយទៅកាន់ក្រុមហ៊ុនដឹកជញ្ជូន
chun nẹ đầm ná đại ban sna sông chấm nôn bay chấm nội thì mui cứ sông ao rạ xa đầm lại sông bớt rốt dần cống cùng đầm làng thay nước non ao cá bồn chấm bần thì pi sông ao mà chắc cầm hốn nay nón từ căn nẹ bạc bò bọc luôn cùng ao tụt nẹ đầm ná là chấm nấu prom tăng trợ bạc bò đòi cột bắp cho ra cho đòi lại chấm nội thì bay cứ sờ lạc cầm nôm bánh ban sna đào pro chia pro tiền ao cùng pro chia khnía rứ chi nơi lơ đầm bò rốt dần đào pro chôm tên nâng cột nẹ chạy top tên nâng sực đầy ông piu vân niu rồi bò ក្រុមហ៊ុនរថយន្តក្រុងមួយចំនួនបានអះអាងថាខ្លួនមិនបានឆ្លៀតឱកាសដំឡើងថ្លៃសម្បត្តិនាពេលបុណ្យទានទេពោលគឺបានរក្សាដំឡៃដូចជាថ្ងៃធម្មតាផងដែរប្រធានការិយាល័យរដ្ឋបាលក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើររដ្ឋមន្ត្រីលោករស់សាមឿនបានថ្លែងថារយៈពេល3ឆ្នាំចុងក្រោយនេះក្រុមហ៊ុនរបស់លោកពុំបានដំឡើងថ្លៃបានធ្វើឲ្យភ្ញៀវជាច្រើនគាំទ្រនិងបានមកទិញសម្បត្តិពីក្រុមហ៊ុនរបស់លោក การเดินมันดำหลังทลายนี่คือตัวมันคอยชราจริงนะดำหลังทลายหลังคงยังอยู่ติดก็เดี๋ยวยังไปทางนี้คือเกมมอลชราจำลองเมื่อเชียร์เรียบนั่งบัตรสมองยังทลายยังแต่ใบเมินเนี่ยเอามาอ้างกับเป็นบางไอ้ชุมวันนี้มาแต่ใบเมินเป็นได้เลยค่ะดำหลายนั่งเป็นได้ไอ้ต้อมยังลุ่ยเมินใบปอนเป็นได้ให้กองยังเด็กชายก็กองยังลุ่ยใบเมินที่ตัวนี้เจ๊ยังลุ่ยใบเมินแปรนทลายยังแบบปอนแปรนปอนนะ มันเข้าคณีผลแมนกรมหนดักแนดดมนาเซิงเซิงมวยจำนวนตีดโดยเชียกรมหนวิริยะบนถ้ำนังกรมหนกัมพูชีองโกจิดัมสตบันอาแองทาคลวนบานเดซาดมไลเสวากัมนึกดอดเดลกูรุมหลักทากาปิชนำปีปอนดับประมุยมีกรมหนดักจึงจูนแนดดมนาจำนวนดับบุญบานอาแองจมพุกระทรวงสาธารณการนังดักจึงจูนท้าคลวนมันดำลังทลายเสวากัมนึกนองเอากาบนจมบันุตียังดีกระไดสลาดิทินีพนมปัญบันบัญเจท้ากรมหนดักจึงจูนแนดดมนานังมาจ่า ยินยนมวยจำนวนในใต้มันโปร่งอนุวัตตามกาอมเปียวนิ้วระบบรัฐาภิบาลได้สลาริทินีพนมเป็นบานตัวตู้อ้อยปุ๋เก๋บรรจบการดำลังทลายดำใบจีกาสำรับสำรวลดาวจีบเพียบรัวในระบบประจีปรวด លោកហងប្រធានអ្នកនាំពាក្យគណៈកម្មាធិការជ្រាបចំការបោះឆ្នោតដឹងថាFacebookរបស់អ្នកនាំពាក្យក.ច.ប.ឈ្មោះNEC spokesperson និងFacebookផ្ទាល់ខ្លួនរបស់លោកត្រូវបានគេលួចយកទៅគ្រប់គ្រងទាំងអស់នៅថ្ងៃទី11ខែកញ្ញាដែលលោកមិនអាចបើកមើលគណៈនៃរបស់ខ្លួនបានលោកថាលោកនឹងទៅដាក់ពាក្យប្តឹងនៅប៉ុស្តិ៍នគរបាលដើម្បីសូមឲ្យជួយស៊ើបអង្កេតនិងដោះស្រាយករណីនេះតាមច្បាប់ទោះជាយ៉ាងណាក៏ដោយអ្នកនាំពាក្យក.ច.ប.
ព័ត៌មានជាតិជាចុងក្រោយនេះគឺនៅថ្ងៃទី10ខែតុលាខាងមុខនេះកម្ពុជានឹងរៀបចំវេទិកាយុវជនទេសចរលើកទី1អមជាមួយនឹងពិព័រណ៍ការងារទេសចរវេទិកានេះបានផ្តល់ឱកាសជាច្រើនដល់សិស្សនិស្សិតអាចស្វែងយល់បន្ថែមពីឱកាសការងារក្នុងឧស្សាហកម្មទេសចរកម្ពុជាជាពិសេសគឺសិស្សដែលបានប្រឡងជាប់នឹងធ្លាក់មធ្យមសិក្សាទុតិយភូមិចាសម្រាប់ការសង្ខេបជូននៅព័ត៌មានអន្តរជាតិវិញបងក្លាដេបានដាក់កំហិតលើជនជាតិរ៉ូហិងញ៉ាជាង400,000នាក់ដែលបានភៀសខ្លួនមកពីប្រទេសមីយ៉ាន់ម៉ាមកតាំងលំនៅក្នុងប្រទេសរបស់ខ្លួនមិនអោយផ្លាស់ទីទៅណាទាំងអស់សំបីតែស្នាក់នៅក្នុងផ្ទះមិត្តភ័ក្តិក៏ដោយពលជនភៀសខ្លួនទាំងនោះដាច់ខាតត្រូវតែស្នាក់នៅក្នុងជំរំភៀសខ្លួនដែលបានរៀបចំស្ថិតនៅជាប់ព្រំដែនប្រទេសបងក្លាដេមីយ៉ាន់ម៉ារហូតដល់ពេលវេលាដែលពួកគេត្រូវធ្វើដំណើរត្រឡប់ទៅកាន់ប្រទេសរបស់គេវិញព័ត៌មានអន្តរជាតិជាបន្តនេះគឺប៉ូលីសអង់គ្លេសខកខ្លួនយុវជនម្នាក់ក្រោយការវាយប្រហារភេរវកម្មប៉ូលីសអង់គ្លេសបានខកខ្លួនយុវជនវ័យ18ឆ្នាំម្នាក់នៅបរិវេណនៃកន្លែងចេញដំណើររបស់ស្រឡាងស្ថិតនៅកំពង់ផែដូវកាលពីថ្ងៃសៅរ៍ដោយសង្ស័យថាយុវជនរូបនេះជាប់ពាក់ព័ន្ធទៅនឹងការវាយប្រហារនៅស្ថានីយ៍រថភ្លើងក្រំដីស្ថិតនៅភូមិនិរដីនៃទីក្រុងឡង់ប្រទេសអង់គ្លេសរបួសមនុស្ស30នាក់កាលពីព្រឹកថ្ងៃទី15ខែកញ្ញាបច្ចុប្បន្នយុវជនដែលមិនត្រូវបានបង្ហាអត្តសញ្ញាណរូបនេះស្ថិតនៅក្រោមការឃុំខ្លួននៅទីក្រុងឡង់ដើម្បីសាកសួរបន្ថែមយ៉ាងណាការវាយប្រហារនេះត្រូវបានក្រុម IS ប្រកាសថាជាស្នាដៃរបស់ពួកគេរួចទៅហើយប៉ុន្តែការស៊ើបអង្កេតលើករណីនេះគឺនៅតែបន្តព័ត៌មានពិតទាន់ហេតុការណ៍និងប្រកបដោយវិជ្ជាជីវៈសូមស្ដាប់វិទ្យុ VOA FM ចំណែកពីនេះកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុ VOA បានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរកកំហុសឆ្គងដែលបានកើតឡើងដោយអចេតនានៅពេលនេះនាងខ្ញុំថាចន្ទីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុ VOA ទាំងអស់សូមអរគុណនិងសូមជម្រាបលា